សួស្តីប្រិយមិត្តដែលនិយមគាំទ្រឆានែល ESP Education ក៏បងប្អូនសិស្សានុសិស្សនិស្សិតដែលតែនិយមគាំទ្របែបពាន់ទៅនឹងទីមបរបស់ ESP Education របស់អ្នកគ្រូតែងតែលើកឡើងនៅថ្ងៃនេះដែរជាមួយនឹង ESP Education នឹងធ្វើការបង្ហាញបងប្អូនពាក់ព័ន្ធទៅនឹងសុភាសិតមួយដែលបានលើកឡើងថាអោះទូកុំឲ្យលំអានចាប់ត្រីបានកុំឲ្យល្អទឹកអញ្ចឹងដើម្បីទទួលបាននៅវីដេអូនៅខ្លឹមសារបកស្រាយទៅលើអត្តន័យរបស់សុភាសិតខ្លីៗសង្ខេបនៅមានអត្តន័យនិងអត្តរੂសូមកុំភ្លេចជួយ Subscribe និងជួយដឹង Channel ESP Education ដើម្បីទទួលបានវីដេអូថ្មីៗហើយកុំភ្លេចជួយ Like និង Subscribe Channel នេះផងដែរអរគុណច្រើនអញ្ចឹងយើងចូលមកខ្លឹមសាររបស់សុភាសិតអោះទូកុំឲ្យលំអានចាប់ត្រីបានកុំឲ្យល្អទឹកនៅក្នុងការការដែលចាស់បុរាណយើងផ្ដល់នូវសុភាសិតអប់រំទូន្មានដល់យុវជនយុវតីចំនួនក្រោយគឺគាត់តែងតែបង្កប់នូវអត្ថន័យទាំងនៃអថានុរូបដែលជាន័យត្រង់និងនៃអថាបដិរូបដែលជាន័យបញ្ឆិតបញ្ឈៀងដែលឲ្យយើងធ្វើការសិក្សានិងស្វែងយល់នៅក្នុងសុភាសិតនេះផងដែរគឺមាន2ចំណុចទី1គឺសំដៅសិក្សាទៅលើធម្មជាតិរបស់ទូកទី2គឺសិក្សាទៅលើធម្មជាតិរបស់សត្វត្រីអញ្ចឹងភាគទីផ្នែកទី1ឬក៏វគ្គទី1របស់សុភាសិតហ្នឹងគឺអោះទូកកុំឲ្យលំអានបើយោងទៅតាមអត្តន័យអត្ថានុរូបគឺន័យត្រង់គឺមានន័យថាអូទូកហ្នឹងគឺសំដៅជាការទាញយកទូកចេញពីគោកទៅដាក់ក្នុងទឹកដើម្បីធ្វើដំណើរនេសាទនានាឬក៏ធ្វើដំណើរតាមផ្លូវទឹកផ្សេងៗអញ្ចឹងគេថាឲ្យយើងអូទូកឲ្យមានបំរុងប្រយ័ត្នគឺកុំឲ្យលំអានហ្នឹងគឺកុំឲ្យដាច់សឹករិចរិលដែរប្រសិនបើទូកវាមានការសឹករិចរិលឆ្លុះវាអាចនឹងឆ្លុះធ្លាយពេលដែលយើងធ្វើដំណើរដល់កដាលបឹងឬទន្លេធំៗយើងអាចនឹងជួបគ្រោះអាសនអនក្រយ៉ាងទៅណាអញ្ចឹងគេអាចខ្លាចវាបង្កគ្រោះថ្នាក់ដល់យើងអ្នកជិះឬក៏អ្នកធ្វើដំណើរនឹងអាចជួបគ្រោះថ្នាក់អូខេហើយចំពោះផ្នែកទី2តកតងទៅនឹងចាប់ត្រីបានកុំអោយល្អទឹកយើងដឹងរួចបន្តហើយថាការចាប់ត្រីហ្នឹងគឺសំដៅទៅលើលៀបសការៈឬក៏ផលប្រយោជន៍ដែលយើងទទួលបានពីការនេសាទហើយកុំអោយល្អទឹកគឺសំដៅទៅលើការប្រព្រឹត្តរបស់យើងនៅពេលដែលយើងទទួលបានផលអ្វីមួយចូលប្រយ័ត្នប្រយែងកុំឲ្យបង្កឲ្យមានហេតុភេទដល់យើងនៅពេលក្រោយមានន័យថាប្រសិនបើយើងចាប់ត្រីបានធ្វើយ៉ាងណាកុំឲ្យរំខានទៅដល់ត្រីដទៃទៀតដែលវាអាចជាសូរសំឡេងធ្វើឲ្យយើងបាត់បង់ផលប្រយោជន៍ឬក៏ខូចគេឈ្មោះកិត្តិយសយើងនៅពេលក្រោយហ្នឹងអូសំទោសនេះវាចូលនៃបាថាបដិរូបអញ្ចឹងមានន័យថាបើយើងចាប់ត្រីសុំកុំឲ្យល្អទឹកបើសិនជាល្អទឹកវាអាចបង្កទី1ឲ្យខូចប្រយោជន៍ណាមានន័យថាជាការប្រព្រឹត្តរបស់យើងបើសិនជាយើងប្រព្រឹត្តទៅមិនល្អវាបង្កផលប្រយោជន៍ខាងក្រោយហ្នឹងគឺឲ្យយើងនឹងធ្វើឲ្យត្រីផ្អើលយើងនឹងបាត់ផលប្រយោជន៍វាបង្កឲ្យមានការប្រឡាក់ដល់យើងអញ្ចឹងទៅពេលផុកមួយទៀតអញ្ចឹងទៅណាអូខេអញ្ចឹងនេះគឺជាខ្លឹមសារនៃអត្ថានុរូបរបស់សុភាសិតនេះក៏លេចមកចំណុចទី2វិញគឺផ្ដោតទៅលើអត្ថន័យរបស់អត្ថបដិរូបរបស់សុភាសិតអោះទូកកុំឲ្យលំអានចាប់ត្រីបានកុំឲ្យល្អទឹកតើចាស់បុរាណយើងគាត់លើកឡើងនៅសុភាសិតនេះក្នុងន័យអប់រំយ៉ាងណាខ្លះអញ្ចឹងដើម្បីជ្រួលជ្រាបយើងបន្តបេសកកម្មដើម្បីមកយល់អត្ថន័យរបស់ពាក្យអោះទូកកុំឲ្យលំអានចាប់ត្រីបានកុំឲ្យល្អទឹកអញ្ចឹងចាស់បុរាណយើងគាត់តែងតែអប់រំយើងឲ្យធ្វើអ្វីឲ្យមានបំរុងប្រយ័ត្នតាក់ទងទៅនឹងការប្រព្រឹត្តក្តីការធ្វើការងារក្តីក៏ដូចជាការសិក្សាស្វែងយល់ក្តីការគ្រប់គ្រងក្តីគឺត្រូវឲ្យយើងមានបំរុងប្រយ័ត្នទៅលើការប្រព្រឹត្តរបស់យើងទាំងអាកប្បកិរិយាអរិយាបទនិងចរិយាដើម្បីឲ្យការប្រព្រឹត្តរបស់យើងប្រកបដោយសីលធម៌សុជីវធម៌និងប្រកបដោយភាពល្អសុក្រិតដើម្បីជៀសវាងនៅផលអាក្រក់ពេលក្រោយដែលបង្កឲ្យមានខែភេទមិនល្អចំពោះយើងវាអាចបង្កឲ្យមានការអាប់អោនកិត្តិយសក៏ដូចជាការខូចប្រយោជន៍របស់យើងអញ្ចឹងនៅក្នុងការប្រព្រឹត្តនានាគឺយើងត្រូវមានបំរុងប្រយ័ត្នឧទាហរណ៍ជាក់ស្ដែងនៅក្នុងការសិក្សាស្វែងយល់របស់យើងបើសិនជាសិស្សនិស្សិតគាត់ធ្វើការសិក្សាស្វែងយល់រៀនសូត្រស្វែងរកនៅចំណេះវិជ្ជាប៉ុន្តែគាត់មិនបានគោរពវិន័យឬបានត្រឹមត្រូវទៅរៀនមិនទៀងទាត់ល្មើសគ្មានសីលធម៌គ្មានសុជីវធម៌ទៅលើលោកគ្រូអ្នកគ្រូឬក៏ចាស់ព្រឹទ្ធាចារ្យអញ្ចឹងវាអាចបង្កគេឈ្មោះមិនល្អសម្រាប់គាត់ខ្លាចទៅជាយុវជនមិនល្អឬក៏ជាតំពាំងស្នងឫស្សីដែលមិនមានគុណភាពហើយចំពោះចំណុចទី2ពាក់ព័ន្ធទៅនឹងការគ្រប់គ្រងការគ្រប់គ្រងបុគ្គលិកក៏ដូចជាកូនចៅថ្នាក់គ្រប់គ្រងតែងតែត្រូវតែមានបំរុងប្រយ័ត្នទៅលើបំណែងចែកភារកិច្ចការងារឬក៏ទៅលើតួនាទីនានាដើម្បីឲ្យការងារនោះទទួលបានប្រសិទ្ធភាពយើងត្រូវតែរៀបចំធ្វើមានបំរុងប្រយ័ត្នទៅលើការងារនឹងធ្វើអ្វីគឺត្រូវតែរៀបចំឲ្យបានល្អគឺកុំឲ្យការប្រព្រឹត្តរបស់យើងខុសបើសិនជាយើងប្រព្រឹត្តខុសព្រោះអីបើសិនជាយើងប្រព្រឹត្តខុសការប្រព្រឹត្តរបស់យើងនឹងឲ្យហត់ផលមកឲ្យយើងអញ្ចឹងវាធ្វើឲ្យលទ្ធផលនៃការងារ
នឹងត្រឡប់មកសងយើងវិញវាអាចបង្កឲ្យមានភាពអប្រសិទ្ធភាពទៅលើការងារឬក៏ការគ្រប់គ្រងរបស់យើងអញ្ចឹងវាអាចឲ្យខូចផលប្រយោជន៍របស់យើងណាអញ្ចឹងបង្កគេឈ្មោះចុងក្រោយគឺយើងខ្លាចទៅជាអ្នកដឹកនាំដែលមិនល្អអញ្ចឹងទៅហើយចំពោះមួយវិញទៀតគឺពាក់ព័ន្ធទៅនឹងការរកស៊ីវិញម្ដងចំពោះការរកស៊ីវិញគឺពាក់ព័ន្ធទៅនឹងការទ្រឹស្ដីក្នុងមានសុភាសិតអូទូកុំឲ្យលំអានចាប់ត្រីបានកុំឲ្យល្អទឹកប្រៀបដូចជាការបំរើអតិជនរបស់យើងប្រសិនបើយើងរកស៊ីប្រកបរបស់ចិញ្ចឹមជីវិតកាលណាដែលយើងប្រកាន់ភ្ជាប់នៅអិយាបតដែលល្អយើងប្រុងប្រយ័ត្នទៅលើគុណភាពផលិតផលក៏ដូចជាផ្ដល់សេវាកម្មអតិជនល្អអញ្ចឹងខុសផលមកឲ្យវិញទៅថ្ងៃមុខគេនឹងនិយាយបន្តប៉ុន្តែប្រសិនបើការប្រព្រឹត្តរបស់យើងមានកលលណាបង្កភាពល្អកកក់ហើយយើងមិនព្រមដោះស្រាយឬផ្ដល់ដំណោះស្រាយដ៏ល្អសម្រាប់អតិជនអញ្ចឹងវានឹងខុសផលនៅពេលក្រោយគឺគេនឹងនិយាយតគ្នាពីរឿងអាក្រក់របស់យើងដែលធ្វើឲ្យយើងខូចគេឈ្មោះខូចផលប្រយោជន៍រហូតដល់ខាត់បងប្រាក់ចំណេញផងដែរអញ្ចឹងនេះគឺជានៃអប់រំទូមានមួយចំនួនដែលអ្នកគ្រូចង់លើកឡើងសម្រាប់អ្នកទាំងអស់គ្នាហើយជាចុងក្រោយមួយទៀតគឺពាក់ព័ន្ធទៅនឹងការប្រព្រឹត្តរបស់យុវជនយើងផងដែរប្រសិនបើយុវជនយើងមិនមានការប្រុងប្រយ័ត្នអញ្ចឹងអប់រំយុវជនយុវតីរបស់យើងប្រកាន់ខ្ជាប់នៅចរិតអេរិយាបទគឺមាត់ចាត់គឺប្រុងប្រយ័ត្នទៅលើកិច្ចការការងារទាំងឡាយណាគឺត្រូវធ្វើអ្វីប្រកបដោយសុជីវធម៌ចរិយាធម៌សីលធម៌ហើយធ្វើអ្វីដែលមានការប្រុងប្រយ័ត្នជៀសវាងការគេហៅថាមើងងាយទៅលើការងារបែបប៉ុកឬក៏ការងារដែលយើងគិតថាมันគួរប្រសើរអញ្ចឹងការងារទាំងឡាយណាសុទ្ធតែមានតម្លៃអញ្ចឹងអ្នកនរអគ្នាត្រូវតែប្រព្រឹត្តប្រកាន់ខ្ជាប់នៅអិរិយាបថល្អជីវិតជំនាញដើម្បីឲ្យការទាញផលប្រយោជន៍របស់យើងมันប៉ះពាល់ទៅដល់អ្នកដទៃហើយយើងនឹងគេគឺមានន័យថាឈ្នះទាំងអស់គ្នាណាយើងទទួលបានផលទាំងអស់គ្នារក្សាទាំងគេឈ្មោះនិងទទួលបានផលប្រយោជន៍ទាំងអស់គ្នាទាំងសង្គមនិងខ្លួនឯងអូខេអញ្ចឹងនៅក្នុងការអប់រំទូមានដែលបុព្វបុរសយើងគាត់បាននិយាយនៅក្នុងខ្លឹមសារនេះគឺចង់ឲ្យយើងចេះប្រុងប្រយ័ត្នហើយនឹងមានការប្រកាន់ខ្ជាប់នៅអិរិយាបថក៏ដូចជាការប្រកិយាល្អនៅក្នុងការប្រព្រឹត្តនានានៅក្នុងសង្គមគ្រួសារក៏ដូចជាសង្គមជាតិផងដែរអូខេអញ្ចឹងនៅក្នុងខ្លឹមសារនៃការបកស្រាយទៅលើអត្តន័យអត្ថានុរូបនិងបដិរូបរបស់ខ្លឹមសារនៃសុភាសិតអូទុកគុំឲ្យលំអានចាប់ត្រីបានគុំឲ្យល្អទឹកគឺបញ្ចប់ត្រឹមនេះប្រសិនបើមានការប្រើប្រាស់ពាក្យសម្ដីខុសឆ្គងក៏សំខាន់តែអភ័យទោសពីសំណាក់ប្រិមិត្តក៏ដូចជាបងប្អូនសិស្សានុសិស្សនិស្សិតនៅពេលនេះមានខ្ញុំ ESP Education ក៏សូមសបស្រាយទៅលើផលិតផលសេវាអប់រំផងដែរពាក់ព័ន្ធទៅនឹងវគ្គសិក្សាមានកម្មវិធី Quickbook P3 SPM មានទេពសាតានិងកម្មវិធីសិក្សាវគ្គផ្សេងមួយចំនួនទៀតប្រសិនបើប្រិមិត្តមានចំណាប់អារម្មណ៍នឹងចង់ធ្វើការសិក្សាស្វែងយល់ជាមួយនឹងនាងខ្ញុំអេសភ័ក្រកុំភ្លេចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ02 28 9363គឺមានតែលេខទូរស័ព្ទនេះមួយខ្សែគត់ហើយលេខទូរស័ព្ទនេះក៏មានភ្ជាប់ជាមួយនឹង Telegram ផងដែរអញ្ចឹងនៅពេលនេះនាងខ្ញុំអេសភ័ក្រសូមអរគុណហើយកុំភ្លេចសំណូមពរជួយចុច Subscribe និងជួយបង្ដឹងដើម្បីទទួលបាននូវវីដេអូដែលគេថ្លៃផងដែរនៅពេលនេះនាងខ្ញុំអេសភ័ក្រសូមអរគុណនិងសូមគោរពលាជូនពរសំណាងល្អជួបគ្នានៅប្រធានបទក្រោយទៀតបាយបាយ